ឈ្នះអ្វីមិនស្មើឈ្នះខ្លួនឯងជ្រែកដុះលើថ្នោតបញ្ឆោតសត្វជ្រឹងទៀបខ្ពស់ឥតដឹងខំប្រឹងផ្កាផ្លាចង់ឈ្នះចង់ខ្ពស់ចង់ឈ្មោះពូកែលើគេល្អដែរតែពិបាកដែរយកឈ្នះចាញ់គ្នាមានអ្វីប្រប្រៃឈ្នះអ្នកដតីមានអ្វីក្រាន់បើបើឈ្នះខ្លួនឯងនោះទើបប្រសើរកុំឲ្យខាន់ប្រើបំរើតណ្ហាខំសាងសិលទានមានឈ្មោះឧត្តមកុំភ័ន្តច្រឡំរួមផ្សំអិសានាំបាយសាមគ្គីចេញពាក្យវិចារដោយហឹង្សាថាមានគេអត់ខ្ញុំស្ថានមួយធំណាស់មានអ្វីចង្អៀតបើនៅទឹះទៀតមានអ្វីសំរុំបើមិនសង្រួមគុណធម៌រលំទុសិលប៉ុនភ្នំក៏ត្រូវបាត់បង់ផ្ទះតូចចង្អៀតអាចជ្រៀតនៅបានចង្អៀតសន្តានឥតមានចន្លោះបើគោរពធម៌អាចជួយរំដោះព្រះធម៌ជួយប្រោះឲ្យចិត្តទូលាយ។